សូមស្វាគមន៍ទស្សនិកជនប្រិមិត្តជាទីរាប់អានទីតាំងនឹងការបង្រៀនសនោហាត់រោគអ្នកទុកវិរោគូវីដ-19កំពុងតែដំណើរការរីទីនេះភ្នំពេញនៅថ្ងៃទី1ខែមេសាឆ្នាំ2021នេះនៅវិទ្យាស្ថានបច្ចេកទេសសកម្មភាពកម្ចាត់មីនស៊ីម៉ាកំពុងឆ្នាំងលោកហេងរតនាប្រតិភូរីរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកស៊ីម៉ាកបានចុះពិនិត្យវឌ្ឍនភាពការរៀបចំទីតាំងសនោនិងអ្នកជំនាញ សនោហាត់ក្លិនរោគអ្នកទុកវីរុសកូវីដ-19លោកហេងរតនាសូមបញ្ជាក់ផងថាភារកិច្ចនេះត្រូវអភិវឌ្ឍតាមស្តង់ដារសុខភាពសុខភាពសាធារណៈនិងដើម្បីចូលរួមក្នុងការបង្ការប្រសិទ្ធភាពប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ-19ការអភិវឌ្ឍបច្ចេកទេសសនោហាត់រោគអ្នកទុកវីរុសកូវីដ-19នេះកំពុងដំណើរការជាមួយនឹងក្តីសង្ឃឹម នឹងភាពជឿជាក់តកតងជាមួយនឹងអត្តបទសារព័ត៌មានខាងលើនេះជាដល់ទីបញ្ចប់ហើយគណៈពេលនេះខ្ញុំបាទសូមជម្រាបលាអរគុណចំពោះការតាមដានរបស់ប្រិមិត្តអ្នកនាងនៅអត្តបទសារព័ត៌មានមួយនេះនឹងវិលជួបប្រិមិត្តអ្នកនាងនៅអត្តបទសារព័ត៌មានថ្មីៗក្រោយៗជាបន្តទៅទៀត